លោកយាយវ័យ102ឆ្នាំបំបីកំណត់ត្រាជាអ្នកលោតឆាត់យងអាយុច្រើនបំផុតនៅអង់គ្លេសជុំជាមួយលោកយាយវ័យ102ឆ្នាំដែលបានបំបីឯកតកម្មជាអ្នកលោតឆាត់យងដែលមានវ័យចំណាស់ជាងគេនៅចក្រភពអង់គ្លេសយោងទៅតាម BBC ក៏បានដឹងថាលោកយាយខាងលើគឺមានឈ្មោះថា Manette Bailey ដែលមានវ័យ102ឆ្នាំហើយការលោតឆាត់យងនាថ្ងៃអាទិត្យនេះគឺដើម្បីអបអរសាទរខួបលើកទី102របស់គាត់តែម្ដងក្រោយការលោតភ្លាមលោកយាយក៏បានបំបីកំណត់ត្រាតែម្ដងខណៈដែលកំណត់ត្រាចាស់គឺលោកតាវ័យ101ឆ្នាំនិង38ថ្ងៃយ៉ាងណាមិញលោកយាយមិនមែនទើបតែសាក់ល្បងអ្វីដែលមិនគួរឲ្យជឿបែបនេះជាលើកទី1នោះឡើយដោយគាត់ធ្លាប់បានសាក់ល្បងជិះនៅក្នុងរថយន្ត Ferrari នៅក្នុងល្បឿន130ម៉ាយនៅក្នុង1ម៉ោងសម្រាប់ជិះការអបអរខួបលើកទី100របស់គាត់គួរបញ្ជាក់ផងដែរថាលោកយាយ Bailey គឺធ្លាប់បានរៀបការជាមួយទាហានឆាត់យងក៏ដូចជាធ្លាប់បានបម្រើការនៅក្នុងកងនាវាចរស្ត្រីអំឡុងសង្គ្រាមលោកលើកទី2ផងដែរប៉ុន្តែគាត់មិនដែលសាក់ល្បងនៅក្នុងការលោតឆាត់យងនោះឡើយតាមនេះជាការសម្រេចចិត្តមួយដែលគាត់ចង់ធ្វើលោកយាយបានថ្លែងប្រាប់ BBC ថាគាត់ចង់ឲ្យមនុស្សដែលកំពុងតែស្ថិតនៅក្នុងវ័យស្របាគាត់ឬក៏70ឆ្នាំ80ឆ្នាំចូលកំបំបងត្រូវបន្តដំណើរជីវិតទៅមុខទៀតជាមួយការរស់នៅដូចមានន័យ